បាទជាបឋមសូមគោរពនឹងជម្រាបសួរដល់លោកគ្រូអ្នកគ្រូដែលទទួលបន្ទុកថ្នាក់ក៏ដូចជាលោកគ្រូអ្នកគ្រូដែលទទួលបន្ទុកទៅលើមុខវិជ្ជានីមួយៗបាទនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអំពីរបៀបនៃការស្រង់វត្តមានរបស់សិស្សបាទអញ្ចឹងជាជំហានដំបូងលោកគ្រូអ្នកគ្រូអាចធ្វើការចុចទៅលើ app Wikischool របស់យើងមកចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូធ្វើការបើកទៅលើ app Wikischool ហើយវានឹងចូលមកដល់ផ្ទាំងទំព័រដើមមួយនេះបាទអញ្ចឹងចំពោះផ្ទាំងទំព័រដើមមួយនេះវានឹងធ្វើការចាប់យកថ្ងៃអូតូតែម្ដងមកថាយើងចូលជើងនៅក្នុងថ្ងៃមួយណាណាលោកគ្រូអ្នកគ្រូបាទអញ្ចឹងជាជំហានដំបូងយើងអាចធ្វើការមើលបានថានៅក្នុងម៉ោងនីមួយៗទី1យើងអាចមើលពីកាលវិភាគរបស់យើងបានដែរបាទដែលយើងត្រូវនឹងបរៀនថ្ងៃនេះបាទពីព្រឹករហូតដល់រសៀលតែម្ដងហើយមួយទៀតការងារដែលយើងត្រូវធ្វើនេះកន្លែងការងារប្រចាំថ្ងៃនេះគឺវានឹងបង្ហាញលោកគ្រូថាយើងនឹងដល់ម៉ោងត្រូវធ្វើអីវានឹងលោតមកនៅខាងលើបន្ទាប់គ្នាតែម្ដងបាទអញ្ចឹងលើយើងនិយាយអំពីចំណុចទី1តកតងជាមួយនឹងការស្រង់វត្តមានលោកគ្រូអាចធ្វើការចុចបានពីរបៀបនៃការស្រង់វត្តមានបាទទី1លោកគ្រូអាចចុច direct ពីខាងលើនេះទៅតែម្ដងណាលោកគ្រូឃើញនៅខាងលើនេះបាទឬក៏យើងអាចចុចប៊ូតុងយកវត្តមាននៅខាងក្រោមនេះក៏បានដែរបាទអញ្ចឹងនៅពេលដែលយើងត្រូវធ្វើការយកវត្តមានលោកគ្រូត្រូវចុចប៊ូតុងមួយណាក៏បានដែរអញ្ចឹងជាជំរើសទេបាទអញ្ចឹងខ្ញុំចុចទៅលើប៊ូតុងវត្តមាននៅខាងក្រោមតែម្ដងអញ្ចឹងចូលមកដល់ផ្ទាំងមួយនេះលោកគ្រូប្រកាសជាឃើញពីព័ត៌មានសិស្សរបស់យើងបាទអញ្ចឹងបំណងរបស់យើងគឺយើងចង់យកវត្តមានអញ្ចឹងដើម្បីអាចយកវត្តមានបានលោកគ្រូត្រូវធ្វើការចុចបាទប៊ូតុងយកវត្តមាននៅផ្នែកខាងលើខាងស្ដាំដៃនេះសិនបាទបើលោកគ្រូយើងអត់ចុចទេនេះកន្លែងនេះយើងអាចដូរស្ថានភាពសិស្សបានទេណាលោកគ្រូបានដូចខ្ញុំចុចចឹងលោកគ្រូឃើញនេះគេប្រាប់ថាសូមចុចប៊ូតុងយកវត្តមានជាមុនសិនណាលោកគ្រូអញ្ចឹងដើម្បីយើងយកវត្តមានមកលោកគ្រូចុចយកវត្តមានមកបាទឲ្យលោតចេញពាក្យរសារទុកដូចខ្ញុំបង្ហាញហ្នឹងទៅបន្ទាប់មកទៀតយើងអាចធ្វើការដូរស្ថានភាពសិស្សបាននៅឧទាហរណ៍បាទអញ្ចឹងលោកគ្រូដូរស្ថានភាពមកសិស្សណាមកយឺតយើងដាក់មកយឺតមកសិស្សណាអត់មកយើងដាក់តែអត់មកបាទឧទាហរណ៍ណាលោកគ្រូបាទយើងចុចមកបាទចឹងមានចំនួនប៉ុណ្ណេះអ្នកបាទបន្ទាប់មកទៀតករណីមានសិស្សសុំច្បាប់ឧទាហរណ៍មួយទៅចំពោះសិស្សសុំច្បាប់ឧទាហរណ៍ថាសិស្សបាទម្នាក់នេះគាត់សុំច្បាប់ចឹងយើងចុចសុំច្បាប់មកហើយខ្ញុំបញ្ជាក់ថាករណីនេះការសុំច្បាប់នេះបើសិនបើលោកគ្រូជាអ្នកស្រង់មានន័យថាច្បាប់នឹង approve អូតូហើយអញ្ចឹងយើងអាចលុបបានទេបច្ចុប្បន្នណាលោកគ្រូបាទបើចង់លុបលោកគ្រូត្រូវតាក់ទងឲ្យផ្នែក ICT ឬក៏គណៈនាយកគាត់ធ្វើការ consult ទៅលើច្បាប់មួយហ្នឹងបាទចឹងកន្លែងនេះសុំច្បាប់នេះលោកគ្រូគាត់បញ្ជាក់បញ្ហាគាត់មកថ្ងៃដែលគាត់ស្នើសុំមកបាទនៅខាងក្រោមនេះគឺតាក់ទងជាមួយនឹងលោកគ្រូចុចមកវាសួរលោកគ្រូថាតើយើងចង់បើកកាមេរ៉ាថតឬក៏យើងចង់យកចេញពី gallery គឺសំដៅទៅលើឧទាហរណ៍សិស្សគាត់សុំច្បាប់ដោយថាគាត់កេងពេទ្យកេងអីណាមានសបត់ពេទ្យមានអីហ្នឹងបើយើងចង់ថតយើងអាចថតសបត់ពេទ្យបានបាទអញ្ចឹងខ្ញុំអត់ដល់ហ្នឹងទេខ្ញុំគាត់បង្ហាញប៉ុណ្នេះអញ្ចឹងយើងបញ្ជូនសំណើទៅគឺរួចរាល់ហើយតាក់ទងជាមួយនឹងការសុំច្បាប់បាទអញ្ចឹងបន្ទាប់ពីការសុំច្បាប់រួចរាល់យើងត្រូវមកធ្វើការរក្សាទុកទៅលើព័ត៌មានសិស្សដែលយើងបានធ្វើការយកវត្តមានមុនហ្នឹងអញ្ចឹងលោកគ្រូមើលទៅនេះសិស្សចំនួនសិស្សរបស់យើងមាន49នាក់ចំនួនសិស្សដែលវត្តមានមាន43អវត្តមាន4យឺត1សិស្សសុំច្បាប់ម្នាក់បាទអញ្ចឹងបើយើងពិនិត្យទៅឃើញថាត្រឹមត្រូវហើយអស់លោកគ្រូយើងធ្វើការចុចប៊ូតុងរក្សាទុកទៅបាទអញ្ចឹងនេះលោតពាក្យជោគជ័យហើយអញ្ចឹងមានន័យថាវត្តមានសិស្សរបស់យើងហ្នឹងគឺយើងបានធ្វើការយកវត្តមានគាត់រួចរាល់ហើយបាទចឹងចំពោះការយកវត្តមានគឺមានតែប៉ុណ្្នឹងទេចំណុចទី1ចំណុចទី2ខ្ញុំចង់បញ្ជាក់ថាបើម៉ោងទី1គាត់បានធ្វើការយកវត្តមានហើយអញ្ចឹងចូលម៉ោងគ្រូម៉ោងទី2គាត់ចូលមកគាត់នឹងឃើញការវិភាគរបស់គាត់បាទនេះអញ្ចឹងមានឃើញវត្តមានដែលចាប់តពីម៉ោងទី1មកស្រាប់អញ្ចឹងគាត់គ្រាន់តែថាក្នុងករណីហ្នឹងគឺគាត់ត្រូវធ្វើការបញ្ជាក់ឡើងវិញចំពោះសិស្សដែលមករៀននេះបើគាត់មកអត់បើគាត់មករៀនយើងយកដូរស្ថានភាពគាត់ទៅអញ្ចឹងចំពោះសិស្សអវត្តមានគឺដូចគ្នាទេយើងធ្វើការរក្សាទុកទៅបាទអញ្ចឹងរួចហើយអញ្ចឹងម៉ោងក្រោយទៀតចំពោះវត្តមានហ្នឹងនឹងធ្វើការចាប់អូតូជូនអញ្ចឹងរហូតដល់ចុងក្រោយបាទរហូតដល់ម៉ោងចុងក្រោយបាទអញ្ចឹងនេះគឺជារបៀបនៃការស្រង់វត្តមានគឺយើងធ្វើការស្រង់របៀបនេះណាលោកគ្រូបាទអញ្ចឹងចំពោះវីដេអូនេះក៏មានតែប៉ុណ្្នឹងទេបើសិនបើលោកគ្រូមានសំណួរឬក៏ចម្ងល់អាចធ្វើការសាកសួរបានបាទសូមគោរពនឹងអរគុណ